ដើម្បីបំរើទៅដល់សង្គមដើម្បីធ្វើការផ្សព្វផ្សាយទៅឲ្យបានដឹងទៅដល់បងប្អូនយើងទូទាំងប្រទេសណាបាទក៏ដូចជាក្រុមគ្រួសារផងដែរបងប្អូនប្រិមត្តទូរទស្សនិកជនណាបាទប្រិមត្តទូរទស្សនិកជនជាទីគោរពជាទីមេត្រីទីតាំងកាត់ហែបស្ថិតនៅខាងត្បូងខាងជើងវត្តព្រៃអង្គហៅវត្តកណ្ដៀងរាយបាទស្ថិតនៅភូមិកណ្ដៀងរាយឃុំកណ្ដៀងរាយស្រុកស្វាយទាបបាទនៅខេត្តស្វាយរៀងតែម្ដងបងប្អូនប្រិមត្តទូរទស្សនិកជនបាទឥឡូវនេះបង្កមានការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋនៅទីតាំងកាត់ហែបតែម្ដងបងប្អូនប្រិមត្តបាទបង្កមានការភ្ញាក់ផ្អើលហើយឡានប៉ែកជាងតាក់តងហើយតើបងណែតាក់តងហើយប៉ែកគឺនៅទៅនឹងទៅអត់ទេតែប៉ែកនៅជិតនឹងបានម្ដាយប៉ែកគាត់ទេតាក់តងទៅអញ្ចឹងឡានប៉ែកអីនោះប៉ែកអត់អីទេអូនឡានប៉ែកមកដល់ហើយអូនឡានប៉ែកមកដល់ហើយមិនលើកមិនយូរទេឡានប៉ែកបាទបងប្អូនយើងសូមជួយចែកលែកទាំងអស់គ្នាបងប្អូនណានេះម៉ូតូរបស់គាត់ត្រីមសង022ហើយប្រហែលជាចាញ់ពីធ្វើការឲ្យដកមេមិនដឹងឬក៏យ៉ាងម៉េចទេបងប្អូនណាបាទហើយជាដកមេឃអឺសូមបងខ្លាំងហើយបាទមកដល់កន្លែងកាត់ហែតហ្នឹងបងគាត់ដួលថែមបុករបងផ្ទះជាប្រវត្តិផងដែរបាទប្រិមិត្តគឺថាលន់ខ្លាំងមែនតើតែម្ដងបងប្អូនប្រិមិត្តទូរទស្សន៍ជនណាអូបងលន់នេះមិនដួលទីខ្ញុំអូនឯងនៅកន្លែងកាត់ហែតដែរផ្ទះប៉ែតគាត់ឯងមកប៉ែតមិនតង់យកចូលហងទៅប៉ែតយកចូលផ្ទះប៉ែតមិនមានអីស្គ្រួគេយកទៅប៉ែតអូនគេមិនយកចូលផ្ទះប៉ែតទេអូនឯងយល់មិនចឹងប្រឡំមិនអូនសំខាន់លើជាបរដ្ឋគាត់លើកហាត់លើកឡើងមកអញ្ចឹងហើយអាចទៅបកកាយមិនចង់និយាយថាប៉ះពាល់គេអត់បងវាប៉ះពាល់ទេអូនឯងស្ដាប់តួនេះថាបងនិយាយតួនោះជួបជាបរដ្ឋទាំងអស់គ្នាមើលគាត់និយាយថាម៉េចហើយថាបានមកសម្លាប់បងហ្នឹងខ្ញុំមានសម្លាប់ណាគឺខ្ញុំសួរមិនមាត់ទេបងហ្នឹងហើយអូនចង់ដឹងជួបជាបរដ្ឋនេះគាត់នៅកន្លែងកាត់ហេតុយល់ទេខ្ញុំហ្នឹងគេឡាយឲ្យបងប្អូនគេដឹងគេមកណាខ្ញុំដឹងហើយតែគាត់ខ្ញុំគាត់សួរតែមួយម៉ាត់ទេជួយមនុស្សសិនកុំអស់ទៅហើយរឿងជួយមនុស្សគេហាយឡានប៉ែតហើយអូនអូនឯងនៅតែប្រឹងមើលតែថែមិនប្រែអូនឯងទៅគេអត់ជួយនឹងងប់ទៅហើយអំឡាញ់លើដាំតោលើតោទៅគាត់ទៅគេជួយតែឲ្យតែនេះតាំងជួទាំងទៀតអូនឡានប៉ែតគេមកឥឡូវហើយឡានប៉ែតគេមកដល់ហើយអូនឯងខ្ញុំជំនះឡានប៉ែតគេមកដល់ហើយអូនឡានពេលទៅមកដល់ផងចែបុកភ្លាមអូនឯងប្រុងបុកភ្លាមមកឡានប៉ែតដល់ភ្លាមមែនអូនបងគេមែនបងចង់និយាយថាដួលភ្លាមឲ្យឡានប៉ែតមកដល់ភ្លាមមែនសុំទៅបងជាស្រ័យជួយមើលគាត់ផងអត់អីទេហ្នឹងឯងចុះឯងនេះទៅឡានប៉ែតដល់ហើយហើយថាមិនអីទេដល់លើតរងឯងចាំដល់ហើយបងដឹងថាអូនឯងបារម្ភអូនឯងមិនបាច់ប្រកែកជួយទប់មើលបាច់គាត់ទៅឡានប៉ែតដល់ហើយមិនភ័យទេអូយតោះគាត់ទៅមិនអត់អីទេអូនឲ្យគាត់ប្រឹងទៅណាចង់មកពីត្បូងលឿនណាស់បងម៉ូតូហ្នឹងបងមកច្រាំងទៅលាវទៅនឹងដល់មកបោកភឹងទៅនឹងបងចឹងមានប៉ះលបងដែរចឹងប៉ះទេឡើងទៅទួលហ្នឹងអត់ដល់លបងអូឡើងទួលទួលបន្តិចមកបោកទៅនឹងភូអូគេហៅឡើងពេកហើយបើសិនតែយកពីត្បូងឌូពីត្បូងឡើងម៉ូតូទៅដល់ពេទ្យបាត់ហើយលើឡើងពេទ្យស្មើណាណាបងប្អូនមកជំនួយញ៉ាំទៅវិញទៅវិញអត់អីទេបងថាបងហៅឡានប៉ែតហើយឥឡូវយើងជួយគាត់យើងជួយគាត់ក៏អត់មានអីជួយទោះប៉ែតមកដល់ឥឡូវឡានប៉ែតដល់គាត់នៅដឹងខ្លួនតើអូនឯងនៅប្រឹងសិនណាអូនអត់អីទេអត់អីទេអត់អីទេបងអត់ចេះប្រកាន់ទេអូនបងមិនចេះប្រកាន់ទេមឬបងឬ
មហាជនបងតែប្រកាន់មិនរឿងប៉ាន់ប៉ាន់ហ្នឹងបងប្រកាន់ឯងគាត់ថាបងលើកហាត់ផលឲ្យបងប្អូនយើងបានដឹងទាំងអស់គ្នាបើសិនឲ្យយើងឯកភាពគ្នាព្រោះយើងលើកជូនទៅពេទ្យផ្លឹកណាអូនឯងណែបើសបងអូនឯងនៅប្រឹងអូនណាព្យាបរដ្ឋគេចេះចាត់ចែងគេចេះជួយពេកផងអូនឯងនៅប្រឹងបានប្រិមត្តទូរទស្សនជនទីតាំងកាត់ហេតុនៅខាងបាទជើងវត្តព្រៃអង្គហៅវត្តកដៀងរាយតែម្ដងស្ថិតក្នុងភូមិកដៀងរាយឃុំកដៀងរាយស្រុកស្វាយទាបនៅខេត្តស្វាយរៀងនៅលើផ្លូវលំតែម្ដងបងប្អូនប្រិមត្តឥឡូវនេះជន់ក្នុងគ្រោះដោយសារតែគាត់ស្វាងហើយគាត់បើកលឿនបានឡើងទួលហើយក៏បានដួលបោកក្បាលបណ្ដាលរងរបួសធ្ងន់តែម្ដងបងប្អូនប្រិមត្តណាហើយសូមអធិស្ឋានបងប្អូនដែលចង់មើលរូបភាពច្បាស់បងប្អូនអាចជន់ចូលលីង Telegram បានដោយឡាយការឡាយគឺมันអាចដាក់ចំរូបភាពច្បាស់ច្បាស់ស្ដែងស្ដែងបាននោះទេបងប្អូនប្រិមត្តទូរទស្សនជនណាมันអាចដាក់ចំបានទេអញ្ចឹងគោរពអធិស្ឋានបងប្អូនពីចម្ងាយផងដែរបងប្អូនខ្លាំងថាចុះហេតុអីបើមកធ្វើការឡាយព័ត៌មានហ្នឹងហេតុអីបានមិនដាក់ឲ្យចំជនក្នុងគ្រោះគេចង់ស្គាល់មុខគេចង់ស្គាល់អីចឹងផិនភីអញ្ចឹងណាបាទប្រិមិត្តណានេះជាបំរាមរបស់ក្រុមហ៊ុន Facebook យើងខ្ញុំដែលជាអ្នកសារព័ត៌មានមិនអាចដាក់ចំបានទេហើយបងប្អូនចំណាំមើលអ្នកព័ត៌មានហេតុអីបានមិនដាក់ចំសាកសពមិនហេតុអីបានមិនអាចដាក់ចំមកជនក្នុងគ្រោះបានបាទបងប្អូនយល់ហើយណាព្រោះបងប្អូនមានទូរស័ព្ទ smartphone គ្រប់ដៃអញ្ចឹងបងប្អូនយល់ថាអ្នកព័ត៌មានហេតុអីបានមិនដាក់ចំជនក្នុងគ្រោះណាគឺដាក់បានទេបងប្អូននៅសារជនក្នុងគ្រោះមានសភាពដាច់មួយយ៉ាហូរឈាមក៏ខ្លាក់អញ្ចឹងទៅកាលណាតាដាក់ចំរូបភាពច្បាស់ច្បាស់គឺក្រុមហ៊ុនគេប្លុកផេកចោលបណ្ដោយតែម្ដងបងប្អូនណាទូបានបងទូបានអរគុណបងបាទប្រិមិត្តបង្ហាយជាមិត្តភក្តិគាត់ហើយដាក់ជាមួយគ្នាមករៀងចង្អេងចង្អាងដែរបងប្អូនប្រិមិត្តប៉ុន្តែអត់ជាបញ្ហាទេបាទអត់ជាបញ្ហាទេបងប្អូនធម្មតាគ្នាស្វឹងបាទបាទយើងប្រកាន់អ្នកស្វឹងស្មើនឹងប្រកាន់មនុស្សសតិមិនគ្រប់តែម្ដងបងប្អូនប្រិមិត្តទូរទស្សនជនណាបាទបងប្អូនប្រិមិត្តសូមជួយចែកម្លែកទាំងអស់គ្នាឥឡូវនេះអត់ទាន់បានដឹងតំណែងទៅដល់ក្រុមគ្រួសារសញ្ញារបស់គាត់ទេប៉ុន្តែមិត្តភ័ក្ដិគាត់បានមកដល់ទីតាំងកើតហេតុហើយបងប្អូនប្រិមិត្តបាទបាទមិត្តភ័ក្ដិដែលហូបចុកជាមួយគ្នានឹងបាទបាទបងប្អូនមួយអង្គុយបាយខ្នងនេះនិយាយមករឿងពិបាកស្ដាប់បន្តិចបាទបងប្អូនមួយអង្គុយអោបជនក្នុងគ្រួនគឺនិយាយដឹងខុសដឹងត្រូវគ្រាន់បើបងប្អូនប្រិមិត្តទូរទស្សនជនណាហើយផ្ទះគាត់របស់គាត់តាមព័ត៌មានបឋមគឺថានៅភូមិប្រៃតតឹងឃុំសំបូរស្រុកស្វាយទាបនៅខេត្តស្វាយរៀងអឺអញ្ចឹងបងប្អូនយើងអាជនខ្លួនគាត់នៅភូមិប្រៃតតឹងនេះណាច្បាស់ប្រៃតតឹងអូនណាប្រៃតតឹងជើងអូប្រៃតតឹងជើងអូណាបងអូនឯងសបងអូនឯងនៅស្ងៀមទៅអូនជាប្រវត្តិរួមទាំងបងគេចេះចាត់ចែងគេចេះជួយសង្គ្រោះហើយអូនណាគេគាត់ថាប៉ាំងភ្លឹបអឹងក្រុមការងារគាត់តាក់តងឡានប៉ែតរួចហើយឬក៏ជាប្រវត្តិគាត់តាក់តងឡានប៉ែតរួចហើយណាចៅណៃប្រឹងតែសិនណាឡានប៉ែតទៅហើយបងអូខេណាជាប្រវត្តិដែលគាត់ឃើញឡានប៉ែតមកមកជិតដល់ហើយបាទជាប្រវត្តិដែលគាត់នៅក្បែរផ្ទះខ្ញុំមកឡានប៉ែតមកដល់មកភ្លើងផ្លែផ្លែទៅបាទឡានប៉ែតមកហើយណាឡានប៉ែតមកដល់មកកាត់វត្តអត់អីទេទៅបងមិនប្រកាន់ខ្លួនឯងទេបងថាខ្លួនឯងស្វឹងហើយទៅតើអីអូនអីទេទៅទៅហ្នឹងហើយអរគុណច្រើនបងប្រុសអាចារ្យក្មេងដែលបានឃើញឡានប៉ែតហើយបានខមមិនចូលក្នុងការឡាយរបស់បងអរគុណច្រើនណាបាទហើយអរគុណដល់បងប្អូនជាប្រវត្តិដែលនៅភូមិកណ្ដៀងរាជឃុំកណ្ដៀងរាជដែលបានជួយតាក់តងឡានប៉ែតឲ្យខ្ញុំបានហ្នឹងមកដល់ភ្លៀងអ្វីដែលសំខាន់គឺតាក់តងឡានប៉ែតបាទប៉ុន្តែជាប្រវត្តិប្រាប់ថាហើយរួចហើយអញ្ចឹងក្រុមការងារខ្ញុំមិនអស់ចិត្តតែទៅបញ្ជាក់បន្ថែមទៀតបងប្អូនប្រិមត្តដើម្បីចង់ដឹងថាគាត់បានទទួលព័ត៌មានហ្នឹងហើយឬនៅ
ប៉ុន្តែចំមុខផ្ទះប៉ែតបាទចំមុខផ្ទះប៉ែតដែរគាត់ធ្វើការនៅមន្ទីរប៉ែតបងឯងស្វាយទៀតនឹងតែម្ដងបងប្អូនប្រិមិត្តទូរទស្សន៍ជនណាបាទបងប្អូនយើងកុំភ្លេចជួយចែកចំណាយទាំងអស់គ្នាបងប្អូនណាជួយចែកចំណាយទាំងអស់គ្នាដើម្បីឲ្យបានព័ត៌មានមួយនេះដឹងដំណឹងទៅដល់ក្រុមគូសាសាច់ញាតិរបស់គាត់ដែលរស់នៅភូមិព្រៃតតឹងចំខាងជើងឃុំសំបួរស្រុកស្វាយទៀតនៅខេត្តស្វាយរៀងបាទឥឡូវនេះបានឡាក់ប៉ែតមកដល់ហើយហើយម៉ូតូតោះដល់សមត្ថកិច្ចបាទតោះដល់សមត្ថកិច្ចមកយកបងប្អូនប្រិមិត្តឬក៏ក្រុមគូសាណាយកព្រោះថាការគាត់ជួបគ្រោះថ្នាក់ចរាចរណ៍នេះគឺมันបានបុកជាមួយនរណាទេគឺគាត់បើករសារគាត់ស្វឹងគាត់ស្វឹងហើយបើកលឿនដួលខ្លួនឯងណាបងដែរបាទហើយបងប្អូនយើងក៏ចាញ់មកជួយលើកជួយអីចឹងទៅបើយប់ស្ងាត់នេះឯងបងបាទតែបើយប់ស្ងាត់ក៏យើងបងប្អូនយើងមិនទាន់ដេកទេលាន់ប្រោកក៏យើងចាញ់មកមើលដែរបងណាបាទនៅក្បាលល្ងាចដែរបាទប្រិមិត្តឥឡូវនេះរថយន្តមន្ទីរពេទ្យបងអាយស្វាយទៀតបានមកដល់ហើយបាទប្រិមិត្តពុកម៉ែបងប្អូនបាទហើយក៏បានអរគុណបងប្អូនប្រជាពលរដ្ឋដែលបានជួយបាទបងប្អូនប្រជាពលរដ្ឋនៅភូមិកដៀងរៀងនេះគាត់បានមកជួយលើកជួយអីជួយទាញម៉ូតូជួយទាញអីចាញ់ដែរបងប្អូនណា99នេះទីតាំងកន្លែងកាត់ហេតុភូមិកដៀងរៀងឃុំកដៀងរៀងស្រុកស្វាយទៀតខេត្តស្វាយរៀងគឺគេតោះដូរនអីទេបងយើងនេះគឺមានណាប៉ះគាត់ស្វាងគាត់ស្វាងអូនស្វាងស្វាងចុះចឹងមើលតែគ្នាគាត់មកដែរគាត់ដឹងណាគាត់ស្វាងគាត់ផឹកមួយគ្នាបាទហើយនឹងអីបងហ្នឹងមកមានធ្លាក់ឌីអូអត់ទេគាត់ដូចគាត់ដូចហ្នឹងចង់មិនលើតរកខោមិនឃើញហ្មងខ្ញុំស្រាតខោរមួយទឹកមិនស្រាតខោធ្វើអីទេរមួយទឹកតែរមួយទឹកហ្នឹងចឹងហើយអូបោះស្មាស្រាតខោធ្វើអីឥឡូវបែកខាងបាទប្រិមិត្តទូរទស្សន៍ជនទីទីក្រុមទីទីមេត្រីដែលកំពុងតាមដានទស្សនារកការផ្សាយរបស់អង្គភាពសាព័ត៌មានមេគង្គញូបាទពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដោយបងប្អូនប្រុសម្នាក់ហ្នឹងគឺគាត់បើកបោះទាំងអាការៈស្រវឹងបាទក៏បានដួលបោះក្បាលបណ្ដាលរងរបួសធ្ងន់តែម្ដងបាទដល់ឋានភូមិកណ្ដៀងរាយឃុំកណ្ដៀងរាយស្រុកស្វាយទៀបនៅខេត្តស្វាយរៀងតែម្ដងបងប្អូនប្រិមិត្តឡានពេទ្យទៅហើយបងអរគុណច្រើនបងប្អូនប្រិមិត្តណាឥឡូវបានមកដល់ហើយបងប្អូនអរគុណមែនតែម្ដងតែប៉ុន្តែអ្វីដែលសំខាន់សំណពរដល់បងប្អូនប្រជាពលរដ្ឋយើងដែលកំពុងចូលតាមដានទស្សនាសូមជួយចែកចម្លែកទៅដល់ឲ្យបានជ្រាបព័ត៌មានទៅដល់ក្រុមគ្រួសារសាច់ញាតិរបស់គាត់ផងដែរបងប្អូនប្រិមិត្តណាទៅមើលគាត់ម្នាក់ទៅអូនឥឡូវអាបើដឹងផ្ទះសបែងគាត់ទេខ្ញុំអត់ស្គាល់ផងបងគាត់ជិះម៉ូតូខ្ញុំមកម៉ូតូអូនឯងទេបានតូនតូនខ្ញុំមកអូនឯងនៅដល់ណាវិញខ្ញុំគាត់ថាខ្ញុំនៅឆ្ងាយខ្ញុំនៅអត់ដល់មិនចៃបងមកធ្វើការនៅខេត្តស្វាយរៀងហ្នឹងធ្វើស្វាយរៀងតែគាត់ថាខ្ញុំគាត់គ្នាជាមួយមិត្តភ័ក្តិអញ្ចឹងចឹងដល់ពេលហ្នឹងហើយងាយមិញគាត់ដកមេអស់ច្រើនណាស់អូនមេប្រហែលជាទទួលតែមួយលីកាឡាលេខកន្លះគ្នាមកនេះពេលហ្នឹងអត់ទេខ្ញុំនិយាយខ្ញុំពឹងពាក់អមិត្តខ្ញុំអត់ទៅពេទ្យជួយកម្លោខ្លួនខ្ញុំទៅគេមួយទៅញ៉ាំម៉ូតូហ្នឹងសិនក៏បានជួយគេទៅពេទ្យតើអីអូនឯងអូនហ្នឹងក៏ស្វឹងដែរអញ្ចឹងហ៎ខ្ញុំគេថាម៉ូតូខ្ញុំខ្ញុំអត់ឯងជួយទៅពេទ្យខ្ញុំទៅមកឡានខ្ញុំហ្នឹងទៅពេទ្យដាក់ទីតាំងកន្លែងណាអូនអាយច្បងអាចឈឺបួលណាបើអីបងធានាខ្ញុំកន្លែងអឺរីអត់អត់អីទេបងខ្លាចតែមិនធានាបាទនេះសិតតែមិត្តភក្តិធ្វើការជាមួយគ្នាគាត់បងប្អូនប្រិមិត្តណាការតបជួបយឺតបាទសិតតែមិត្តភក្តិធ្វើការជាមួយគាត់ហើយបាទបងអូននេះគឺជួងច្បាក់អាប់ទៅច្បាក់ជ្រោះអាជីមកើតទេមកកាន់
លៀកទៅពេករឺច្បាស់ហើយយើងហៅក្នុងហាងក្នុងហាងនេះមិនគិតគូនេះឥឡូវយើងនេះឡានពេកមកហើយបន្តែនៅឡើយមិត្តភក្តិគាត់កំពុងតែឥឡូវមិត្តភក្តិរបស់គាត់ដែលហូបចុកមួយគ្នាបានមកដល់ហើយប៉ុន្តែក្រុមគូសាគាត់អត់ទាន់ដឹងទេយល់ទេអូចឹងហើយហ្នឹងហើយក្រុមគូសាគាត់អត់ទាន់ដឹងទេតែគាត់រស់នៅជនក្រួននៅភូមិព្រៃតាតឹងចុងខាងជើងអូឥឡូវនេះមិត្តភក្តិផឹកស៊ីជាមួយគ្នាធ្វើការមួយគ្នាគាត់មកដល់ហើយប៉ុន្តែក្រុមគូសាគាត់តែប៉ុនចុងខ្ញុំណាចុងចុងគាត់តែប៉ុនចុងខ្ញុំនឹងតែប៉ុនចុងអត់ឯងនៅព្រៃតឹងហ្នឹងហើយរាល់ថ្ងៃប្រពន្ធប្រហែលហ្នឹងច្រើនហើយដល់ល្បីមានប្រពន្ធច្រើនទាំងហ្មងអីមិនណាបាទណោយដល់បងអើយបាទប្រិមិត្តទូរទស្សនជនជាទីគោរពទីជាមេត្រីឥឡូវនេះឃើញថាជនក្នុងគ្រួសារបាទហើយខ្ចីម៉ូតូគេទៀតបងប្អូនណាខ្ចីម៉ូតូគេនេះខ្ចីនេះម្ចាស់ម៉ូតូហើយមិត្តភក្តិធ្វើការជាមួយគ្នាខ្ចីម៉ូតូបងប្អូននេះជិះទៅផ្ទះប៉ុន្តែអឺទាំងមិត្តភក្តិទាំងជនក្នុងគ្រួសារគឺសត្វតែទទួលទានជាមួយគ្នាហើយក៏ស្វែងដូចគ្នាផងដែរបងប្អូនប្រិមិត្តណាបាទឥឡូវបងប្អូនប្រុសម្នាក់ដែលខ្ចីម៉ូតូបងប្អូនប្រុសនេះជិះទៅផ្ទះហ្នឹងគឺមកដល់ត្រង់ចំណុចកាត់ហេតុក៏បានដួលបាទបោកក្បាលបណ្ដាលឲ្យរងរបួសអត់ធ្ងន់ធ្ងរមែនតើតាមម្ដងឥឡូវនេះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបង្អែកស្រុកស្វាយទាបបាត់ទៅហើយបងប្អូនប្រិមិត្តទូរទស្សនជនបាទឲ្យសូមបញ្ជាក់ទីតាំងកាត់ហេតុសារទីថ្មីបាទទីតាំងកាត់ហេតុស្ថិតនៅភូមិកណ្ដៀងរាយឃុំកណ្ដៀងរាយស្រុកស្វាយទាបនិងខេត្តស្វាយរៀងគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទបើកបោម៉ូតូក្នុងល្បឿនលឿនដោយសង្ស័យតែស្រវឹងណាហើយឥឡូវនេះជនក្នុងគ្រួសារត្រូវបានទៅមន្ទីរពេទ្យបាត់ទៅហើយបាទដោយសារតែមានរថយន្តសង្គ្រោះគាត់មកទទួលហើយក្រុមគ្រួសារអឺបងប្រុសបាទគឺមិនទាន់ដឹងនៅឡើយទេបងប្អូនណាមិនទាន់ដឹងនៅឡើយទេគឺដឹងតែមិត្តភក្តិទេនេះមកគឺមិត្តភក្តិផឹកស៊ីរួមការងារជាមួយគ្នាបាទមិត្តភក្តិរួមការងារជាមួយគ្នាផឹកស៊ីជាមួយគ្នាឥឡូវមកមើលមិត្តភក្តិតែម្ដងបងប្អូនប្រិមិត្តណាប៉ុន្តែក្រុមគ្រួសារបងប្រុសដែលរងគ្រោះមិនគឺមិនទាន់ដឹងព័ត៌មានថាកូនឬក្មួយឬក៏ប្តីរបស់គាត់ហ្នឹងជួបគ្រោះថ្នាក់ចរាចរណ៍នោះនៅឡើយទេបងប្អូនប្រិមិត្តនៅណាវិញបងបាទទីតាំងកាត់ហេតុស្ថិតនៅខាងជើងវត្តព្រៃអង្គហៅវត្តកណ្ដៀងរាយបាទដែលស្ថិតនៅភូមិកណ្ដៀងរាយឃុំកណ្ដៀងរាយស្រុកស្វាយទាបនិងខេត្តស្វាយរៀងតែម្ដងប្របាប្រកាន់ដែរបងប្អូនយើងណាគាត់ស្វឹងបាទមុនហ្នឹងគាត់មកដល់គាត់រៀងសំដីរៀងឡយដែរអាកូនហ្នឹងបាទសំដីរៀងឡយដែរថាប្រជាពលរដ្ឋគាត់មិនបានជួយបានអីតាំងកប៉ិតប្រជាពលរដ្ឋគេជួយណាឃើញព្រាមព្រាមគេជួយលើកជួយទាញជួយអីចាញ់ពីលបងជួយយកខ្នើយយកអីឲ្យកោយដែរដើម្បីកុំឲ្យគាត់កោយទាល់នឹងដីហ្នឹងវាប្របាក់ភ្នែកមើលអញ្ចឹងបងប្អូនប្រិមិត្តបាទមិនតាបងប្អូននេះគាត់មកដល់គាត់រៀងចង្កេះចង្កាងបន្តិចមិនតាយើងកុំប្រកាន់អីគាត់ស្វឹងបាទប្របាក់ប្រកាន់ណាមឹងស្វឹងឥឡូវជិះអូនម៉ូតូហ្នឹងអូនឯងផ្ញើទុកនៅផ្ទះហ្នឹងទៅអូនឯងជិះម៉ូតូអូននោះទៅទីប៉ែតទៅណាអូនឯងអាបងម៉ូតូបាក់ភ្នែកមើលណាឯងដូចត្រេតត្រោតទេត្រោតមិនចាបើហេទ្រុបួលយ៉ាដួលបាទប្រិមិត្តទូរទស្សនជនជាទីគោរពជាទីមេត្រីឃើញថាជនក្នុងគ្រួសារត្រូវបានរថយន្តរបស់មន្ទីរពេទ្យបង្អែកស្រុកស្វាយទៀបយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបាត់ទៅហើយបងប្អូនណាហើយមកនេះគឺមិត្តភក្តិធ្វើការមួយគ្នារួមការងារជាមួយគ្នានិងហូបចុកជាមួយគ្នាតែប៉ុណ្ណោះបងប្អូនប្រិមិត្តទូរទស្សនជនបងអើយទៅទៅ
ខ្ញុំទទួលបានដូចជាមួយឆ្នាំហ៎ខ្ញុំឆ្នាំហ្នឹងមួយដែលណាស់យោបាយសិនឡាយមកហើយអរគេជួយពីបាយសិនខ្មៅយីតែខ្មៅអូមួយឆ្នាំអើ2ឆ្នាំ3ឆ្នាំហើយ2ឆ្នាំ3ឆ្នាំមកអូនហ្នឹងតែនេះចិត្តហ្នឹងតែងូនៅជាប់វត្តហ្នឹងតាអញ្ចឹងបាទចាំមកលោកហ៊ុនលោកឡាយឡាយទៅកាតិចចាំមកបាទបងបាទអត់អីទេបងអត់អីទេបាទបាទអត់អីទេបងអត់អីទេជួយមើលឲ្យផងបងថាគ្នាជួបគ្រោះថ្នាក់អញ្ចឹងហើយបាទហើយអីមានធ្លាក់លីអូអត់អីនេះអីអាវខ្មៅនេះមានធ្លាក់លីអូអត់អីបាំធ្លាក់ណ្មាច់បាំធ្លាក់ចឹងគួរទេមកលោកយុបៃបាក់អត់ឡើយអត់ទេបាទប្រិមត្តទូរទស្សនជនទីគោរពទីមេត្រីបាទឥឡូវឃើញថាជនគ្រោះគាត់រស់នៅភូមិប្រៃតឹងចុងខាងជើងភូមិប្រៃតឹងចុងជើងឃុំសំបួរស្រុកស្វាយធៀបនៅខេត្តស្វាយរៀងត្រូវបានរថយន្តរបស់មន្ទីរពេទ្យបងឯកស្រុកស្វាយទៀបដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យអាបាត់ទៅហើយគឺរងរបួសធ្ងន់មែនតើតែម្ដងហើយមិញនឹងភ្លេចសួរមិនដឹងថាឈ្មោះអីទេបងជន់គ្រូមិញមានឈ្មោះអីមិនដឹងទេបងឈ្មោះអីទេកញ្ញាកញ្ញាហៅកញ្ញាកញ្ញាអូសួរសួរមូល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 ឯងម៉ាក់ម៉ាក់ម៉ាអេអាជន់គ្រូមិញឈ្មោះអីគេអូនម៉ាក់ជន់គ្រូមិញឈ្មោះអីគេអញស្គាល់ទេអញមិនស្គាល់យើងណាអត់ស្គាល់ឈ្មោះទេចឹងណាតែស្គាល់ថាគ្រឿងនេះស្គាល់ពីណាមកទៅអូពីណាស្វាំងមិញស្គាល់បាទមួយញ៉ាញ់ទេបងអូឈ្មោះកញ្ញាញ់រស់នៅភូមិព្រៃតតឹងចំខាងជើងឃុំសំបួរស្រុកស្វាយទៀបនៅខេត្តស្វាយរៀងបាទឥឡូវនេះត្រូវបានជួបគ្រោះថ្នាក់ចរាចរណ៍របួសធ្ងន់អត្រូវបានរថយន្តរបស់មន្ទីរពេទ្យបងឯកស្រុកស្វាយទៀបដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យបាត់ទៅហើយបងប្អូនប្រិមិត្តយាយវាយស្រាតលីអូຕົកហើយអ៊ំ99យ៉ាប់មែនយ៉ាប់អាសាច់ឯងហ្នឹងហ្មងបាទបាទប្រិមិត្តទូរទស្សន៍ជនណាទីតាំងកើតហេតុស្ថិតនៅខាងជើងវត្តព្រៃអង្គហៅវត្តកណ្ដៀងរាយបាទខាងជើងវត្តប្រហែលជា200ម៉ែត្រទេបងប្អូនប្រិមិត្តណាគឺបងអូនប្រុសម្នាក់ហ្នឹងគាត់ចេញពីធ្វើការហើយដកមេជុំគ្នាជាមួយមិត្តភក្តិ1លីត្រ2លីត្រហ្នឹងក៏ធ្វើដំណើរមកផ្ទះប៉ុន្តែមកដល់ពាក់កណ្ដាលផ្លូវក៏ជួបគ្រោះថ្នាក់ចរាចរណ៍ដោយសារតែបងអូនស្រវឹងខ្លាំងបងប្អូនណាស្រវឹងខ្លាំងក៏ជួបគ្រោះថ្នាក់ចរាចរណ៍ពាក់កណ្ដាលផ្លូវតែម្ដងឥឡូវនេះជនគ្រោះដែលជាអ្នកជិះម៉ូតូហ្នឹងគឺត្រូវបានរថយន្តរបស់មន្ទីរពេទ្យបងឯងស្រុកស្វាយទៀបបាទដឹកយកទៅសង្គ្រោះបន្ទាន់បាត់ទៅហើយបងប្អូនប្រិមិត្តហើយមិនទាន់ដឹងដំណឹងទៅដល់ក្រុមគ្រួសារសាច់ញាតិរបស់គាត់ទេបាទគឺដឹងតែមិត្តភក្តិដែលផឹកស៊ីជាមួយគ្នាធ្វើការជាមួយគ្នាតែប៉ុណ្ណោះបងប្អូនប្រិមិត្តណាបាទប្រិមិត្តទូរទស្សន៍សិជនជាទីគោរពជាទីមេត្រីឥឡូវនេះខ្ញុំបាទក៏សូមបិទបញ្ចប់នៃការផ្សាយផ្ទាល់ត្រឹមតែប៉ុណ្ណេះបាទរកការអធិប្បាយទៅបើសិនជាមានពាក្យលើសលួសខ្វះខាតខុសឆ្គងឬមិនចង់អក្ខរាវិរុទ្ធ